បាទសួស្តីចឹងនៅក្នុងវីដេអូនេះគឺយើងបន្តមេរៀនគណិតជាថ្នាក់ទី6មេរៀនទី1និយាយពីចំនួនយើងចូលទៅដល់ចំណុចដែលនិយាយពីការបង្គុតចំនួនបាទអញ្ចឹងលំហាត់នៅទំព័រលេខ4ទាំងអស់មាន3បាទលំហាត់លេខ1លេខ2លេខ3បាទអញ្ចឹងនៅលំហាត់ទី1គេលំហាត់គេដាក់ថាចូលបង្គុតចំនួនត្រឹមខ្ទង់លានបាទអញ្ចឹងចំនួនយើងមាន3ណាកខកបាទអញ្ចឹងបង្គុតត្រឹមខ្ទង់លានអញ្ចឹងចម្លើយបាទបង្គុតចំនួនត្រឹមខ្ទង់លានណាបាទអញ្ចឹងកចំនួនដែលគេឲ្យមកបាទ2លាន3សែន68210បង្គុតត្រឹមខ្ទង់លានគឺអញ្ចឹងយើងមើលណាបងបាទត្រឹមខ្ទង់លានអញ្ចឹងបើយើងចង់បង្គុតត្រឹមខ្ទង់លានគឺយើងបង្គុតត្រឹមនេះត្រឹមនេះខ្ទង់លានអញ្ចឹងដើម្បីបង្គុតត្រឹមខ្ទង់លាននេះគឺយើងមើលនៅខ្ទង់បន្ទាប់របស់យើងនេះខ្ទង់បន្ទាប់របស់យើងនេះគឺលេខប៉ុន្មានបងលេខ3មែនទេបងបាទលេខ3អញ្ចឹងយើងមើលថាតើលេខ3របស់យើងនេះត្រូវបង្គុតឡើងឬក៏បង្គុតចុះអញ្ចឹងយើងដឹងថាលេខដែលត្រូវបង្គុតចុះមានលេខគេបងមានលេខ0លេខ1លេខ2លេខ3លេខ4ប៉ុន្តែបើចាប់ពីលេខ5 6 7 8 9ទៅគេបង្គុតឡើងមែនទេបងអញ្ចឹងយើងឃើញកន្លែងនេះគេឲ្យយើងបង្គុតត្រឹមខ្ទង់លានអញ្ចឹង2លាននៅកន្លែងនេះតើយើងត្រូវបង្គុតឡើងឬបង្គុតចុះយើងមើលកន្លែងនេះកន្លែងនេះលេខប៉ុន្មានបងលេខ3អញ្ចឹងលេខ3វាត្រូវបង្គុតចុះអញ្ចឹងមានន័យថាកន្លែងនេះគឺយើងយកត្រឹម2លានគត់ណាបាទពាន់ម៉ឺនសែនវា10រយពាន់ម៉ឺនសែនលានយល់បានទេបងបាទកន្លែងនេះយើងបង្គុតត្រឹមខ្ទង់លានអញ្ចឹងយើងមើលបន្ទាប់ពីលានខ្ទង់សែនយើងមើលខ្ទង់សែនយើងតើលេខរបស់យើងត្រូវបង្គុតឡើងឬក៏បង្គុតចុះតើនេះបងអញ្ចឹងកន្លែងនេះយើងត្រូវបង្គុតចុះអញ្ចឹងមានន័យថាបង្គុតចុះទៅជា0ទាំងអស់ណាអញ្ចឹងមានន័យថា2លាន368,210នេះបើយើងបង្គុតយកត្រឹមខ្ទង់លានគឺបានត្រឹមតែ2លានគត់ទេយល់បានទេបាទសំណួរខយើងមានចំនួនហ្នឹងគេបង6លាន8សែន71955បង្គុតត្រឹមខ្ទង់លានដូចគ្នាព្រោះលំហាត់គេឲ្យបង្គុតត្រឹមខ្ទង់លានណាបងបាទគឺបាទអញ្ចឹងខ្ទង់លាននៅត្រឹមកន្លែងនេះអញ្ចឹងយើងមើលបន្ទាប់ពី6លេខ8លេខ8ធំជាង4ចាប់ពី5ឡើងទៅលើគឺត្រូវបង្គុតឡើងមែនទេបងអញ្ចឹងយើងមានអីគេ5 6 7 8 9បើឃើញ5លេខហ្នឹងយើងត្រូវបង្គុតឡើងអញ្ចឹងក្នុងកន្លែងនេះលេខរបស់យើង6លាន8សែន71955ដោយសារកន្លែងខ្ទង់សែននេះគឺលេខ8អញ្ចឹងយើងត្រូវបង្គុតឡើងបើបង្គុតឡើងតើណាយើងត្រូវឡើងទៅជាប៉ុន្មាន7លានណាបាទរាយ10រយពាន់ម៉ឺនសែនលានបាទសំណួរកចំនួនរបស់យើងយើងមាន8លាន593,456ដូចគ្នាដែរបង្គុតត្រឹមខ្ទង់លានគឺបាទអញ្ចឹងយើងឃើញនេះបន្ទាប់ពី8លានមកគឺ5សែនអញ្ចឹង5សែនត្រូវបង្គុតឡើងហើយអញ្ចឹងឡើងទៅជាប្រហែល9លានណាបាទរាយ10រយពាន់ម៉ឺនសែនលានបាទយើងបន្តទៅមើលលំហាត់លេខ2បាទអញ្ចឹងលំហាត់លេខ2នេះគេនិយាយថាប្រទេសកម្ពុជាមានប្រជាជនប្រហែលមុនរាយ10រយពាន់ម៉ឺនសែនលាន13លាន3សែន95682នាក់គេឲ្យយើងបង្គុតចំនួនប្រជាជននេះត្រឹមខ្ទង់លានណាបងបាទត្រឹមខ្ទង់លានគឺខ្ទង់កន្លែងនេះបាទអញ្ចឹងយើងឃើញថាយើងមើលបន្ទាប់ពីខ្ទង់លានមកខ្ទង់សែនខ្ទង់សែនរបស់យើងនេះគឺលេខប៉ុន្មានបងលេខ3លេខ3បង្គុតឡើងបង្គុតចុះបង្គុតចុះអញ្ចឹងបើបង្គុតចុះមានន័យថាកន្លែងនេះគឺ0ទៅក្រោយទាំងអស់យកត្រឹម13លានណាបាទចម្លើយចំនួនប្រជាជនបង្គុតត្រឹមខ្ទង់លានគឺ13លានណាបាទ បាទអ្នកតែនេះបងរា10 100ពាន់ម៉ឺនសែនលាន13លានអ្នក។ បាទទី3គឺគេនិយាយពីផ្ទៃក្រឡាណាប្រទេសកម្ពុជាមានផ្ទៃក្រឡាប៉ុន្មានបងបើយើងអានតាមខ្ទង់របស់យើងរា10 100ពាន់ម៉ឺនសែន181,000បាទ035គីឡូម៉ែត្រការ៉េបើយើងអានតាមថ្នាក់គឺ181,035គីឡូម៉ែត្រការ៉េក៏យើងបង្កត់ផ្ទៃកាឡារបស់យើងនេះត្រឹមខ្ទង់គេបងខ្ទង់ម៉ឺនណាបាទអញ្ចឹងចម្លើយបាទផ្ទៃក្រឡាបង្កត់ត្រឹមខ្ទង់ម៉ឺនគឺឥឡូវខ្ទង់ម៉ឺននៅតាណាបងរា10 100ពាន់ម៉ឺនមែនទេបងបាទខ្ទង់ម៉ឺនរបស់យើងយើងប្រកួតយកត្រឹមនេះអញ្ចឹងបើយើងចង់ប្រកួតយកត្រឹមខ្ទង់ម៉ឺនយើងមើលនេះខ្ទង់បន្ទាប់របស់យើងនេះគឺលេខ1អញ្ចឹងលេខ1ត្រូវប្រកួតឡើងក៏ចុះប្រកួតចុះបើប្រកួតចុះគឺនៅត្រឹមតែ18ម៉ឺនទេណាបាទគេយល់បានទេបងអីគេគីឡូម៉ែត្រការ៉េបាទអញ្ចឹងនេះគឺជាការបង្កត់ចំនួនណាបាទអរគុណច្រើន។